ទស្សនិកជនជាទីមេត្រីអូស្ត្រាលីបានខ្លាំងទៅជាប្រទេសដែលបាននាំចេញឥន្ធនៈហ្វូស៊ីលធំជាងគេទី3នៅលើពិភពលោកគឺនៅក្រៅរុស្ស៊ីនិងអារ៉ាប៊ីសាអូឌីតគូជម្រាបផងដែរថាសម្រាប់ប្រទេសដទៃទៀតដែលនៅក្រោមអូស្ត្រាលីរួមមានសហរដ្ឋអាមេរិកឥណ្ឌូនេស៊ីកាណាដាអេរ៉ាក់និងអេមីរ៉ាតអារ៉ាប់រួមអូស្ត្រាលីខ្លាចជាអ្នកនាំចេញឥន្ធនៈហ្វូស៊ីលធំជាងគេទី3គឺនៅក្រៅរុស្ស៊ីនិងអារ៉ាប៊ីសាអូឌីតនេះបើតាមការស្រង់កាប់ផ្សាយចេញពីទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅរសៀលថ្ងៃច័ន្ទទី19ខែសីហាឆ្នាំ2019យោងតាមរបាយការណ៍ចេញផ្សាយនាថ្ងៃច័ន្ទសប្តាហ៍នេះរបស់កម្មវិធីស្រាវជ្រាវធម្មពលនិងអាកាសធាតុនៃវិទ្យាស្ថានអូស្ត្រាលីបាននាំចេញខ្ជូងថ្មអូស្ម័ននិងប្រេងរបស់ប្រទេសអូស្ត្រាលីគឺស្មើនឹង 7% នៃឥន្ធនៈហ្វូស៊ីលដែលនាំចេញនៅទូទាំងពិភពលោកហើយវាស្មើនឹង 74% នៃការនាំចេញឥន្ធនៈហ្វូស៊ីលពីសហភាពអឺរ៉ុបគូជម្រាបថាសម្រាប់ប្រទេសដទៃទៀតដែលនៅក្រោមអូស្ត្រាលីរួមមានសហរដ្ឋអាមេរិកឥណ្ឌូនេស៊ីកាណាដាអ៊ីរ៉ាក់និងអេមីរ៉ាតអារ៉ាប់រួម